ខ្ញុំបាទសូមជម្រាបសួរខ្ញុំបាទឈ្មោះម៉ាក់វ៉ាន់ហេងហៅខ្មែរកូហូមតាមរយៈបាទដែល YouTube ខ្មែរកូហូមខ្ញុំបាទមានសំណពរមួយជូនបាទដល់បងប្អូនទស្សនា YouTube ខ្ញុំបាទហើយដល់បងប្អូនដែលអញ្ជើញមកលេងស្រុកខ្មែរលើ2-3គ្រួហើយអត់បានជួបខ្មែរកូហូមដោយបងប្អូនសង្ឃឹមតាមមកលេងត្រកខ្មែរមកដល់វាអើគឺថា try to surprise បានដល់វាអត់ surprise បានប្រុសខ្ញុំបាទក៏រវល់ដែរបាទតែអញ្ចឹងសនំពណ៌បាទណែសូមបងប្អូនអញ្ជើញមកដល់ស្រុកខ្មែរសូមរកបាទបងប្អូនរក្សាទូរស័ព្ទខ្ញុំបាទ011 830 611បាទតើអញ្ចឹងបងប្អូនមកដល់ចុះនៅសៀមរាបឬនៅភ្នំពេញឬសូមរក្សាទូរស័ព្ទហ្នឹងហើយបងប្អូន make appointment ឬធ្វើការណាត់ជួបបាទប្រាប់មកខ្ញុំបាទមុនមកបាទប្រាប់មកខ្ញុំបាទមុនមកខ្ញុំបាទនឹងលេងដោយថាថ្ងៃណាយើងជួបគ្នាថ្ងៃណាបងប្អូនអញ្ជើញមកលេងខ្ញុំបាទបាទជៀសវាងការអខានមិនបានជួបគ្នាបាទខ្ញុំបាទក៏ចង់បាទបានជួបនឹងបងប្អូនដែរដើម្បីពេញនៅបំណងនិងចំណាប់អារម្មណ៍នឹងបងប្អូនខំធ្វើដំណើរយ៉ាងវែងឆ្ងាយឡើយមកបានកាត់មកជួបខ្មែរកូហូមឲ្យមិនបានជួបបានដូច្នេះសូមបងប្អូនរក្សាទូរស័ព្ទខ្ញុំបានតើបាទ011 830 611បាទតេមកខ្ញុំបានមុនទៅយើងបាទធ្វើការណាត់ជួបទៅយើងបានជួបគ្នាបាទអរគុណច្រើនដែលបងប្អូនបាទណែអធិស្ស្រ័យបាទហើយបើមិននេះទេបើបងប្អូនមាន Facebook បាទ Facebook ហ្នឹងសូមបងប្អូនបាទនេះណែ Facebook ខ្ញុំបាទណែហេងវ៉ាន់ម៉ក់បាទហេងវ៉ាន់ម៉ក់ហ្នឹងបាទណែនៅ Facebook បងប្អូនដាក់មកទៅខ្ញុំខមមិនបាទដែលបងប្អូនដាក់ក្នុង Facebook មកទៅខ្ញុំបាទ confirm ជូនបាទបាទហេងវ៉ាន់ម៉ក់តែអញ្ចឹងស្រួលការតាក់ទងបងប្អូននៅក្នុង Facebook ងាយជាងទូរស័ព្ទទៀតបាទក្រណាបងប្អូនដាក់មកទៅខ្ញុំបាទ confirm ទៅយើងនិយាយគ្នាតាម Facebook ទៅបងប្អូនចេញមកថ្ងៃណាហើយជួបគ្នាថ្ងៃណាអីថ្ងៃណាឬក៏ដូរកម្មវិធីអីអញ្ចឹងស្រួលបាទបាទហេងវ៉ាន់ម៉ក់នៅក្នុង Facebook ខ្ញុំបាទបាទអរគុណច្រើនបាទសូមអធិស្ស្រ័យបាទអរគុណសូមជម្រាបលាបាទជួបអ្នកក្រោយ